រួចរាល់សាជាថ្មីទីទួយសោះធំណាស់បងប្អូនអើយកដងនេះមើលកូនកដលំញលំញមើល1 2 3 ទួយទួយ4អានឹងត្រូវ5 6 7ថ្ងៃនេះអត់សុំញ៉ាំបកងនេះដូចបានបកងតា2ឯង8អានត្រូវ9 10 11 12មិនប៉ុណ្ណេះអីមកក្រន់តិច13 14អានេះក្រាក់ក្រាក់15 16 17អាយ៉ា18 19 20 21 22 23 24 25 26 27 28 29 30 31 32 33 34 35បាន35កដោកែវបងប្អូនប៉ុន្តែនេះឈ្មោះ35 6ដូចទូដុល្លារលាក់ប្រឡាក់ដៃគាត់ផោផោបងប្អូន35កដោមិនអន់ម៉ានៅគ្រាន់តាមករៀងត្រឹសត្រឹសមក1 2 3 4 5 6 7 8 9 10 11បានរៀងត្រឹសត្រឹស11កដោតែបានអាក្រាកតាមនេះនេះបានអាក្រាក6 1 2 3 4 5 6រៀងធំធំ6ក្រានតាបងប្អូនប៉ុណ្ណឹងអាចទទួលយកបានមើល35កដោចែវមានអីទេនៅប៉ុណ្ណឹងអីគួយលឿនសិនបងប្អូនលេងតែឆ្កែធ្វើទុកពេកដាក់ដើដាក់ទៅអាកលែងគៀនជ្រោបប្រាំងគេគ្មានទេឆ្កែព្រោះវាតែព្រឹកតែអាកលែងតែហ្នឹងវានៅតែជាប់ដែរទៅប្រហែល4 5គប់អត់ពីរវានៅតែមានអុយដែរឆ្កែវាព្រោះឆ្កែវាដើពីរតែប៉ុណ្ណឹងចាប់ទុកថាអេមបងអូនអេមអេមគួយលឿនសិន